ក្នុងថ្ងៃនេះនឹងបាននាំយកមកនៅពជាដកមួយឈ្មោះថាវិធុរជាដកគឺជាឈ្មោះនៃព្រះបរមពោធិសត្វឈ្មោះវិធុរបណ្ឌិតវិធុរបណ្ឌិតក្នុងការនាំព្រះភិក្ខុទាំងឡាយសន្ទនាគ្នាសន្ទនាគ្នាអំពីបញ្ញារបស់ព្រះសម្មាសម្ពុទ្ធបានភិក្ខុទាំងឡាយនឹងសន្ទនាគ្នាថាអស្ចារ្យណាស់ណោព្រះសម្មាសម្ពុទ្ធព្រះអង្គមានបញ្ញាក្រាស់បញ្ញារហ័សបញ្ញារវិះរវៃនឹងរកបុគ្គលណាដែលមានបញ្ញាដូចព្រះអង្គមិនបានឡើយព្រះអង្គតែងតែដោះស្រាយនៅវិទ្យរបស់ខត្តយៈទាំងឡាយព្រាហ្មណៈទាំងឡាយកហបតីទាំងឡាយដែលមាននៅវិទ្យផ្សេងផ្សេងហើយព្រះបរមព្រះសម្មាសម្ពុទ្ធព្រះអង្គតែងតែញោមញីនៅវិទ្យទាំងនោះដោយបញ្ញាដ៏ក្រាស់បញ្ញាដ៏រហ័សរបស់ព្រះសម្មាសម្ពុទ្ធខទាំងឡាយសរសើរព្រះអង្គយ៉ាងนั้นក្នុងការនោះព្រះអង្គគង់នៅក្នុងព្រះប្លន្តកុដជ្រាបរឿងដែលភិក្ខុទាំងឡាយសន្ទនាគ្នាព្រះអង្គក៏យាងមកកាន់សាលាធម្មសភាគង់លើអាសនៈដែលគេក្រាលថ្វាយព្រះអង្គសាកសួរនេភិក្ខុអ្នកទាំងឡាយសន្ទនាគ្នារឿងអីខុទាំងឡាយក៏បានទូលព្រះអង្គពីរឿងរ៉ាវដែលខ្លួនឯងបានសន្ទនាគ្នាចំពោះបញ្ញាបារមីរបស់ព្រះសម្មាសម្ពុទ្ធក្រៃលែងអត់មានអ្នកណាដែលមានបញ្ញាដូចជាព្រះសម្មាសម្ពុទ្ធទេបានព្រះអង្គសម្ដែងថាការដែលតថាគតបានត្រាស់ជាពុទ្ធហើយមានបញ្ញាយ៉ាងនេះមិនរឿងមិនមានរឿងអីដែលគួរឲ្យអស្ចារ្យទេណាការដែលតថាគតនៅជាវិធុរបណ្ឌិតដែលបារមីមិនទាន់ចាស់ខ្លាផងក៏តថាគតមានបញ្ញាដោះស្រាយនៅបញ្ហាផ្សេងផ្សេងរហូតដល់តបណ្ឌកយៈក្នុងការនោះក៏តថាគតនឹងបានញោមញីដោយអំណាចនៃបញ្ញាបានដែរអង្គសម្ដែងចឹងទៅព្រះអង្គគង់នៅស្ងៀមវិហទាំងឡាយអរតនីបានព្រះអង្គសម្ដែងនៅក្នុងជាដកក្នុងផ្នែកបីដកលេខ63ក្នុងសតនបីដកខតកនិកាយជាដកជាដកឈ្មោះថាវិធុរៈជាដកអង្គសម្ដែងថាក្នុងការនោះព្រះជាមួយអង្គពនាមធនញ្ជ័យក្ររព្យរាជរាជាគ្រប់គ្រងនៅក្នុងអន្តៈអន្តបតអន្តបត្តបុរីនៅដែនក្រោក្នុងដែនក្រោហើយព្រះជាអង្គហ្នឹងក៏មាននៅបណ្ឌិតម្នាក់នោះឈ្មោះវិធុរបណ្ឌិតដែលមានបញ្ញាខ្លាំងក្លាជាអ្នកសម្ដែងនៅអវាទដល់ព្រះរាជាដល់ព្រះរាជាជាព្រះរាជគ្រូជាធម្មកថាសម្ដែងនៅពធសម្រាប់ព្រះរាជា នាងធនញ្ជ័យកោរព្យៈនឹងហើយមិនត្រឹមតែប៉ុណ្ណោះមហាជនទាំងឡាយរាជាទាំងឡាយនៅក្នុងសកលចម្ពោះទ្វីបក្នុងមនុស្សទាំងឡាយក៏តែងតែបានស្ដាប់នៅព្រះធម៌របស់វិធុរបណ្ឌិតដែរណាហើយនៅក្នុងនគរនោះមានព្រាហ្មណ៍មហាសាល4នាក់ដែលជាសម្លាញ់នឹងគ្នាកាលដែលវ័យកន្លងទៅក៏មានការនឿយណាយទៅនៅក្នុងការគ្រប់គ្រងផ្ទះធុញទ្រាន់ចឹងទៅចង់ទៅបួសមិត្តសម្លាញ់ទាំង4នាក់ហ្នឹងចង់ទៅបួសចឹងទៅបាននាំគ្នាទៅបួសនៅក្នុងដែនដីនៃព្រៃហែមពៀនរស់នៅក្នុងទីនោះជាច្រើនខែចឹងទៅពេលមួយនោះក៏មានបំណងដើម្បីមកកាន់ដែនដីរបស់មនុស្សនៅក្នុងនិគមមួយនៅក្នុងស្រុកមួយនៅក្នុងដែនមួយនោះឈ្មោះដែនអង្គៈណាក៏មកក្នុងស្រុកហ្នឹងទៅណាមកដល់ទៅអាស្រ័យនៅក្នុងសួនឧទ្យានអពេលផឹកខាចាមកដល់ហើយទឹកឡើងក៏នាំគ្នាទៅស្វែងរកនៅផឹកខាចាទៅតាបោះទាំង4អង្គហ្នឹងចម្រើនមានរិទ្ធមានអភិញ្ញាណាមានឈានមានអភិញ្ញាអាចដើម្បីនឹងហោះហើរបានតាបោះទាំង4អង្គហ្នឹងក្នុងកាលនោះនៅក្នុងនគរហ្នឹងមានកដុំពីរកដុំពី4នាក់ដែរសម្លាញ់នឹងគ្នាដែរឃើញអរិយាបថការប្រព្រឹត្តរបស់របស់ទាំង4អង្គហ្នឹងទៅក៏ជ្រះថ្លាត្រេកអរចំពោះការសង្រួមល្អរបស់ព្រះតបោះហ្នឹងទៅក៏និមន្តព្រះតបោះហ្នឹងដើម្បីនឹងទទួលសង្ខានហើយកដុំពីរទាំង4នាក់ហ្នឹងក៏រាប់ទទួលមួយអង្គម្នាក់មួយអង្គម្នាក់យ៉ាងទៅទៅផ្ទះរបស់ខ្លួនរៀងរៀងខ្លួនចឹងទៅហើយក៏បវរណានឹងទំនុកបំរុងឧបត្ថម្ភក្នុងការនៅក្នុងរដូវវស្សាហ្នឹងក្នុងរដូវវស្សាចឹងទៅរបស់ទាំង4អង្គហ្នឹងក៏ដែរឆាននៅចង្ហាន់នឹងរួចរាល់ហើយក៏មានតបោះមួយអង្គនោះក៏ហោះទៅទៅឋានតាវតឹងទៅទៅដល់កន្លែងប្អិននោះឃើញវិញ្ញាណប្រាសាទរបស់ប្អិនមាននៅសាលាធម្មសភាមាននៅនន្ទវនឧទ្យានសាសអោកណីស្អាតសម្បត្តិរបស់ប្អិននឹងក្រៃលែងណាស់ហើយតបោះហ្នឹងក៏ឆានហើយពេលថ្ងៃលោកទៅសឹងនេះហ្នឹងទៅសឹងនៅឋានប្អិនណានឹកឃើញចេះហោះទៅដែរណាទៅសម្រាប់នៅឋានប្អិនមិនចាំក្តៅស្អុះអីណាទៅនឹងតបោះហ្នឹងលោកទៅលោកមានរិទ្ធអាចទៅបានណាហើយតបោះមួយទៀតនោះលោកឆានហើយអីហើយប្រុចទៅឋានគ្រុឌស្អែកសាច់គ្រុឌណាទៅក៏ស្នាក់នៅទីនោះទៅណាសំសម្រាប់នៅទីនោះអស់ការសំគួរក៏ត្រឡប់មកវិញទៅឃើញនៅសិរីសម្បត្តិរបស់ស្ដេចគ្រុឌហ្នឹងជ្រះថ្លាពេញចិត្តណាចំពោះសម្បត្តិរបស់ស្ដេចគ្រុឌហ្នឹងហើយស្រាប់តែរបស់មួយអង្គទៀតនោះលោកឆាន់ហើយអត់ទៅឋានប្អិនគេមុជទឹក មិនស្រង់ទឹកទេណាចូលទៅក្នុងឋាននេះណាចូលទៅដល់ឋានប្រជុំនេះឃើញនៅសិរីសម្បត្តិរបស់ស្ដេចនេះនឹងអស្ចារ្យដូចជាសម្បត្តិរបស់ទេវតាអស្ចារ្យណាស់ណាហើយរបស់មួយទៀតក៏លោកមិនទៅណាឆ្ងាយទេលោកទៅឧទ្យានរបស់ព្រះរាជាណាឧទ្យានរបស់ព្រះរាជានៅក្នុងចោរព្យនគរនឹងរាជាប្របាទធនញ្ជ័យទៅនឹងទៅហើយត្រឡប់មកវិញកដុំពីរនឹងសួរលោកម្ចាស់ថ្ងៃឡើងទៅសម្រាប់ឯណាអូស្មានោះឋានប្រអិននោះណាហីប្រអិននឹងអស្ចារ្យយ៉ាងម៉េចទៅលោកម្ចាស់អូសិរីសម្បត្តិរបស់ឋានប្រអិននឹងអស្ចារ្យមានប្រាសាទសតកែវណាសតកែវក្រៃលែងណាស់ក្រៃលែងណាស់ចឹងទៅកដុំពីរដែលជាអ្នកឧបថាដែលរបស់ហ្នឹងក៏ពេញចិត្តណាពេញចិត្តនឹងសម្បត្តិរបស់ប្រអិនហ្នឹងប្រឹងធ្វើបុណ្យដើម្បីបានទៅការជាប្រអិនណាណាសូមបានសម្បត្តិជាប្រអិនឧបត្ថម្ភព្រះរបស់ហ្នឹងហើយរបស់មួយទៀតលោកមកវិញទៅដងពីរទាំងសួរលោកម្ចាស់ទៅសម្រាប់ណាអូស្មាននៅឋានគ្រុឌនោះណាដែលជើងភ្នំព្រះសម្អាយណាឋានគ្រុឌកន្លែងគ្រុឌស្ដេចរបស់គ្រុឌណាហើយប្រាប់រៀបរាប់អំពីសិរីសម្បត្តិរបស់ស្ដេចគ្រុឌហ្នឹងដល់ដងពីរហ្នឹងដងពីរក៏ពេញចិត្តអូធ្វើបុណ្យចង់បានទៅកើតជាគ្រុឌណាត្រូវចឹងទៅណាណាបាយចិត្តអំធ្វើបុណ្យញាតិញោមទៅកើតជាគ្រុឌអត់ទេណាទៅគ្រុឌអត់ចង់ដោះជពុះទេណាដោះស្លាបមកមានស្លាបមានជពុះណាហើយមានតបោះមួយទៀតនោះមកចឹងទៅបានដងពីរនឹងសួរលោកម្ចាស់ទៅសម្រាប់ណាបានតបោះនឹងប្រាប់ថាអូអាត្មាទៅឋាននេះទៅឋាននេះហើយឋាននេះនឹងយ៉ាងម៉េចទៅលោកម្ចាស់អូស្អាតណាស់ស្អាតដូចជាវិមានរបស់ទេវតាអញ្ចឹងស្អាតណាអញ្ចឹងទៅកដុំពីរហ្នឹងប្រឹងធ្វើបុណ្យប្រាថ្នាសូមឲ្យបានទៅកើតជានាគបានទៅជាស្ដេចនាគអញ្ចឹងទៅហ្នឹងជាពស់ណានាគហ្នឹងគឺជាពស់ណាហើយអង្គទៀតនោះមកទៅបានពោលសរសើរអំពីសិរីសម្បត្តិរបស់ព្រះរាជាបាកោរព្យរាជនៅនគរដែនករនឹងអស្ចារ្យអញ្ចឹងទៅក៏ពេញចិត្តរៀងរៀងខ្លួនទាំង4អង្គ4នាក់ហ្នឹងពេញចិត្តរៀងរៀងខ្លួនអញ្ចឹងទៅធ្វើបុណ្យធ្វើកុសលទៅអស់ជីវិតទៅទៅកន្លែងហ្នឹងមែនណារបស់នោះបាទកដុំពីរហ្នឹងមួយទៅកើតជាប្រអិនមួយទៀតទៅកើតជាគ្រុឌស្ដេចគ្រុឌមួយទៀតទៅកើតស្ដេចនាគឈ្មោះវរណៈវរណៈនាគរាជហើយមួយទៀតនោះទៅកើតនៅក្នុងផ្ទៃនៃអគ្គមហេសីព្រះរាជាបាកោរព្យរាជនៅនឹងទៅហើយដល់តែធំពេញវ័យទៅក៏បានគ្រប់គ្រងរាជសម្បត្តិបន្តអំពីបិតាហើយស្ថិតនៅក្នុងអវាទរបស់ព្រះបរមពោធិសត្វដដែលណាការដែលបិតានៅមានប្រជជនបិតាមានប្រជជនក៏បានត្រេកអរចំពោះព្រះបរមពោធិសត្វអស់ពីបិតាទៅព្រះរាជាដែលជាព្រះរាជបុត្រហ្នឹងក៏បន្តในការស្ដាប់នៅអវាទពាក្យទូមានជាពធរបស់ព្រះបរមពោធិសត្វរហូតដល់ព្រះរាជាក្មេងហ្នឹងណា មានបតីរក្សានៅសិលមានសិល5ផងឧបោសថសិលផងមានការឲ្យទានអញ្ចឹងរហូតណាទីមួយនោះថ្ងៃឧបោសថថ្ងៃឧបោសថហ្នឹងគឺថាយើងចង់រក្សាឧបោសថហ្នឹងឲ្យបានល្អបានបរិសុទ្ធល្អអញ្ចឹងនៅក្នុងវិមានប្រាសាទនៅក្នុងប្រាសាទអញ្ចឹងមានភាពរញ៉េរញ៉ៃណាស់ដោយកាមគុណអញ្ចឹងយើងនឹងទៅពួនសំងំនៅនឹងឧស្សាហ៍ក្នុងឧស្សាហ៍ទៅឧស្សាហ៍ទៅអង្គឯងហ្នឹងទៅទៅសាបោសុទ្ធហើយក៏អង្គុយសមាធិក្រោមដើមឈើក្នុងឧស្សាហ៍ហ្នឹងលើថ្មសំគួរស្ងាត់ស្ងប់ស្ងាត់តែឯងចឹងទៅហើយទីប្រអិននេះនោះប្រអិននោះរសាបោសុទ្ធដែរថ្ងៃបោសុទ្ធហ្នឹងអញ្ចឹងក៏ធុញទ្រាន់នឹងពួកស្រីអប្សរណាស់ណាច្រើនញ៉ៃញ៉ុកចឹងក៏ចង់ឲ្យសិលនឹងបរិសុទ្ធក៏ចេញពីឋានប្រអិនមកចេញពីឋានប្រអិនមកមកនឹងឧទ្យាននឹងដែរក្រោមដើមឈើក្បែរគ្នានឹងដែរជីវស្ដេចត្រុតឯនោះសាបោសុទ្ធដែរសាបោសុទ្ធទៅក៏ធុញទ្រាន់នឹងសេរីសម្បត្តិនឹងលេរញ៉ៃអញ្ចឹងក៏ចង់រក្សាបោសុទ្ធឲ្យបានល្អក៏មកនឹងឈាននឹងទៀតនេះឯនោះមកដែរមកជុំគ្នាសម្លាញ់ទាំង4នាក់កាលដែលនៅជាកដុំពីរហ្នឹងក៏ជាសម្លាញ់ហើយដល់ដែរក៏កើតជាស្ដេចញាកស្ដេចគុតស្ដេចទេវតាស្ដេចមនុស្សហ្នឹងទៅក៏បានមកជុំគ្នានៅនឹងឧទ្យាននឹងទាំងអស់គ្នាទៅណានឹងស្ដេចមហារាជទាំង4អង្គហ្នឹងក៏បានព្រមព្រៀងគ្នាសាបោសុទ្ធសាកសួរគ្នានឹងគ្នាទៅក៏ពេញចិត្តត្រេកអររីករាយជាមួយគ្នាដោយមិនមានការស្ពើមស្អប់ទាស់ទែងគ្នាឡើយណានឹងព្រះជាទាំង4ព្រះអង្គហ្នឹងក៏អាស្រ័យនៅនឹងឧទ្យានហ្នឹងទាំងអស់គ្នាទៅណាហើយបានសាកសួរពីមូលហេតុអីបានមកនៅនឹងឧទ្យានហ្នឹងដឹងគ្នាថាយើងជាប្រអិនបានមករក្សាបោសុទ្ធនៅទីនេះហើយស្ដេចនាគហ្នឹងក៏ប្រកាសខ្លួនថាជានាគស្ដេចគ្រុឌក៏ប្រកាសខ្លួនថាជាស្ដេចគ្រុឌចឹងទៅហើយរាជាក៏ប្រកាសខ្លួនថាជាស្ដេចរបស់មនុស្សចឹងទៅបានព្រមព្រៀងគ្នាក្នុងការនោះប្រអិនសួរថាយើងសុទ្ធតែជាស្ដេចរៀងរៀងខ្លួនអញ្ចឹងហើយសុទ្ធតែជាអ្នករក្សាឧបោសថទាំងអស់គ្នាទៀតអញ្ចឹងតើសិលរបស់ពួកយើងទាំង4អង្គហ្នឹងអ្នកណាប្រសើរជាងគឺអញ្ចឹងអ្នកណាប្រសើរជាងសិលណាអញ្ចឹងទៅក្នុងការនោះស្ដេចមាឃក៏បានពោលឡើងថាសិលរបស់ខ្ញុំនេះណាគឺប្រសើរជាងប្រសើរជាងព្រោះហេតុអីព្រោះខ្ញុំអត់ធន់ក្នុងរឿងដែលមិនគួរអត់ធន់អត់ធន់ណាដោយសេចក្តីថាស្ដេចគ្រុឌនេះគឺជាសត្រូវរបស់ខ្ញុំហើយជាសត្រូវអញ្ចឹងការដែលខ្ញុំឃើញនៅពួកបច្ចាមិត្តគឺសត្រូវនេះហើយរមែងញ៉ាំងនៅសេចក្តីក្រោធឲ្យកើតឡើងប៉ុន្តែថាក្នុងថ្ងៃនេះខ្ញុំគ្រប់គ្រងនៅសេចក្តីក្រោធបានមិនបានខឹងស្អប់ចំពោះបុគ្គលដែលគួរខឹងស្អប់ឡើយណាអញ្ចឹងអ្នកប្រាជ្ញទាំងឡាយតែងហៅថាបុគ្គលអ្នកប្រសង្កត់នៅសេចក្តីក្រោធបាននេះថាស្ថិតនៅ តាំងនៅក្នុងធម៌ស្ងប់ក្នុងលោកអញ្ចឹងសរសើរអំពីសិលរបស់ខ្លួនឯងហ្នឹងថាប្រសើរព្រោះបានអត់ធន់ក្នុងរឿងដែលគួរអត់ធន់និងមិនគួរអត់ធន់ដល់សេចក្តីថាសត្រូវដែលបានជួបហើយរមែងត្រូវបន្ទុះនឹងគ្នាប៉ុន្តែថាមិនបានខឹងស្អប់ដោយអភិវាសនខន្តីដោយការអត់ធន់ដល់ក្រៃលែងណាអញ្ចឹងសិលរបស់ខ្ញុំនឹងប្រសើរជាងហើយញាតិញោមណារក្សាសិលក៏ត្រូវតែមានការអត់ធន់ដែរត្រូវខឹងស្អប់អីយ៉ាងទៅឆ្លោះទាស់ទែងអ្នកដទៃហើយទាំងអស់មានការអត់ធន់អញ្ចឹងសិលហ្នឹងក៏បរិសុទ្ធល្អលំអនៃសិលហ្នឹងកាន់តែខ្លាំងឡើងកាន់តែមានអានុភាពញ៉ាំងទៅគុណធម៌ហ្នឹងកាន់តែខ្លាំងឡើងហ្នឹងមានការអត់ធន់គឺខន្តីហ្នឹងហើយបានក្នុងការនោះស្ដេចគ្រុឌស្ដេចគ្រុឌហ្នឹងគេប្រកាសខ្លួនឡើងថាអត់ទេសិលរបស់ខ្ញុំប្រសើរជាងហេតុអីទៅថានាគណានាគហ្នឹងគឺជាចំណីឆ្ងាញ់របស់ស្ដេចគ្រុឌរបស់គ្រុឌហើយអញ្ចឹងការដែលឃើញនាគហើយរមែងចាប់នៅនាគនោះបរិភោគប៉ុន្តែដោយការអត់ធន់ចំពោះសេចក្តីចំណងទៅដល់ក្នុងរសតណ្ហាក៏មិនបានធ្វើនៅអំពើអាក្រក់ទាំងឡាយផ្សេងផ្សេងព្រោះតែផ្ទៃណាព្រោះតែការចម្អែតផ្ទៃអញ្ចឹងខ្ញុំសុខចិត្តអត់ធន់មិនបានចាប់នៅនាគបរិភោគណាព្រោះចំណងក្នុងរសនឹងខ្ញុំមានការអត់ធន់យ៉ាងនឹងអញ្ចឹងអ្នកប្រាជ្ញទាំងឡាយហៅបុគ្គលដែលប្រកបដោយការអត់ធន់យ៉ាងនេះឯងថាជាអ្នកតាំងនៅក្នុងសេចក្តីស្ងប់ក្នុងលោកសារពីការអត់ធន់ចំពោះចំណងចំពោះចំណងណាថាជាការតាំងនៅក្នុងសេចក្តីស្ងប់ជាការពិតណាស់ការដែលយើងមិនបានប្រាថ្នានៅការជាប់ជំពាក់ទៅនៅក្នុងរសនៅក្នុងអាហារហើយក៏មានការអត់ធន់មិនចេះតែហ៊ានតាមចង់មិនធ្វើអ្វីទៅតាមឃ្លានក៏មានការសង្រួមផ្ទៃណាមិនបរិភោគអាហារទោះបីដឹងថាឆ្ងាញ់យ៉ាងណាតែថានឹកឃើញដល់សិលសិលនឹងវាល្អសិលនឹងប្រសើរជាងអ្វីអ្វីអញ្ចឹងសុខចិត្តថាទ្រាំមួយថ្ងៃនឹងពេញចិត្តក្នុងការរក្សាសិលរក្សាឧបោសថហ្នឹងក៏តាំងនៅអស់ថ្ងៃនិងយប់ទាំងឡាយអញ្ចឹងទៅសិលហ្នឹងកាន់តែល្អកាន់តែប្រសើរឡើងហ្នឹងគឺជាការសម្ដែងឡើងនៃស្ដេចគ្រុឌថាខ្លួនឯងនឹងមានការអត់ធន់ចំពោះចំណងណាមិនបានធ្វើនៅអំពើអាក្រក់ទាំងឡាយព្រោះតែការចម្អែតផ្ទៃអញ្ចឹងសិលរបស់ខ្ញុំនឹងប្រសើរជាងប្រាប់អញ្ចឹងក្នុងការនោះដែលបានប្រអិនថាទេសិលរបស់យើងល្អជាងយើងមិនទៅថាយើងណាមានស្រីអប្សរទាំងឡាយហែហោមណាមាននៅសម្បត្តិជាទឹកត្រេកអរទៅនៅក្នុងសម្បត្តិជាទឹកប៉ុន្តែថាយើងលះបង់នៅសម្បត្តិជាទឹកនោះលះបង់នៅពួកស្រីអប្សរទាំងឡាយហើយមករក្សាឧបោសថចឹងការលះបង់នៅកាមគុណយ៉ាងនេះឯងអ្នកប្រាជ្ញទាំងឡាយហៅបុគ្គលដែលតាំងនៅក្នុងធម៌នេះថាជាអ្នកមាននៅសេចក្តីស្ងប់ក្នុងលោកហ្នឹងអញ្ចឹងក៏សរសើរអំពីសិលរបស់ខ្លួនរៀងរៀងខ្លួនប្អិនប្រពន្ធច្រើនណារាប់កោតណោះណារាប់កោតប្រពន្ធណាច្រើនមែនទែនណាហើយនៅមហេសីអីផ្សេងផ្សេងទៀតហើយលះបង់បានណាលះបង់មកហើយនៅសម្បត្តិជាទឹកផ្សេងផ្សេងទៀតត្រូវរីករាយនៅក្នុងនន្ទវត្តវិជាន នៅកន្លែងផ្សេងផ្សេងនៃជាទីរីករាយនៃទេវតាហើយកិច្ចការរបស់ទេវតាអីផ្សេងផ្សេងទៀតក៏ត្រូវលះបង់អញ្ចឹងការដែលលះបង់នៅកាមគុណយ៉ាងនេះឯងអ្នកប្រាជ្ញទាំងឡាយហៅបុគ្គលដែលតាំងនៅក្នុងធម៌នេះថាស្ថិតនៅក្នុងធម៌ស្ងប់នៅក្នុងលោកបានថាអញ្ចឹងបានស្ដេចនៅមនុស្សហ្នឹងស្ដេចមនុស្សបាទធនញ្ជ័យក៏បានលើកឡើងថាទេសីលរបស់ខ្ញុំប្រសើរជាងថាយ៉ាងម៉េចថាខ្ញុំត្រូវជាប់កិច្ចការងាររាជកិច្ចទាំងឡាយផ្សេងផ្សេងនិងការត្រេកអររីករាយនៅក្នុងប្រាសាទមានស្រីស្នំអីសពគ្រប់ទៅដល់ចាស់មគុណទាំងឡាយផ្សេងផ្សេងរូបសម្លេងក្លិនរសផលថាពៈវត្ថុកាមនិងកិលេសកាមខ្ញុំបានលះបង់ហើយមិនបានជាប់ជំពាក់ចំពោះកាមគុណទាំងឡាយទេដូច្នេះអ្នកប្រាជ្ញទាំងឡាយតែងហៅបុគ្គលដែលមិនជាប់ជំពាក់នៅក្នុងកាមទាំងឡាយមានមេធនធម៌ជាដើមទាំងអស់ហ្នឹងថាជាអ្នកមានសេចក្តីស្ងប់ក្នុងលោកនឹងស្ដេចមនុស្សហ្នឹងគេថាអញ្ចឹងណាជាស្ដេចហើយខ្វះអីណាសម្រាប់មនុស្សយើងត្រូវឲ្យតម្លៃទៅក្នុងកាមគុណទូសម្លេងក្លិនរសផលថាពៈនឹងអស្ចារ្យបណ្ណាទៅដោយសារតែលះបង់សុខចិត្តទៅរក្សាអបោសតនោះសុទ្ធតែប្រសើរសុទ្ធតែលះបង់បានដោយកម្រអញ្ចឹងទៅអត់មិនដឹងថាណាប្រសើរជាងទេអញ្ចឹងទៅជែកគ្នាឥឡូវយើងរកនរណាមកដោះស្រាយថានរណាប្រសើរជាងណាចឹងទៅបានសួរទៅស្ដេចមនុស្សនោះរាជាថាតើនៅក្នុងស្រុកមនុស្សនឹងមាននរណាអាចដោះស្រាយនៅបញ្ហានឹងបានអត់ថាមានបណ្ឌិតរបស់ខ្ញុំឈ្មោះពិធុរបណ្ឌិតអាចដោះស្រាយនៅបញ្ហាអ្វីៗបានគ្រប់យ៉ាងណាអញ្ចឹងយើងនាំគ្នាទៅជួបណានាំគ្នាទៅជួបបាននាំទាំងប្អិនទាំងនាគទាំងគ្រុឌនឹងនាំទៅផ្ទះរបស់ព្រះបរមពោធិសត្វណាព្រះបរមពោធិសត្វហ្នឹងក៏ទទួលរាក់ទាក់នៅព្រះរាជាទាំង4អង្គហ្នឹងណាហើយបានសាកសួរទៅព្រះរាជាថាព្រះអង្គមានធម៌អីមានគ្រឿងអីដែលត្រូវដោះស្រាយខ្ញុំព្រះអង្គនឹងដោះស្រាយនៅបញ្ហារបស់ព្រះអង្គគ្រប់ព្រះអង្គចឹងសូមព្រះអង្គមានសំណួរអីសាកសួរសូមយាងណាសូមសាកសួរទៅចោះបានស្ដេចទាំង4ហ្នឹងស្ដេចប្អិនស្ដេចអីហ្នឹងសាកសួរលើកឡើងនៅរាតៈដោយបានដឹងមកថាអ្នកជាបណ្ឌិតជាអ្នកប្រាជ្ញមានបញ្ញាឆ្លៀសវៃអាចដោះស្រាយនៅបញ្ហាបានចូលអ្នកដោះស្រាយនៅបញ្ហាឲ្យពួកយើងបានព្រះបរមពោធិសត្វមានសំណួរអីសួរមកចោះហើយដល់បានប្រាប់ថាប្អិននឹងប្រាប់តែយើងលះបង់នៅសម្បត្តិចិត្តមកសាអោសតហើយស្ដេចមនុស្សនឹងថាយើងលះបង់នៅកាមគុណមករសាបោសតស្ដេចនាគថាយើងកាត់បង់នៅសេចក្តីខាងក្រៅចំពោះស្ដេចគ្រុឌហើយរសាបោសតស្ដេចគ្រុឌនឹងគេថាលះបង់ចំណីឆ្ងាញ់ហើយមករសាបោសតអញ្ចឹងតើសិលរបស់ពួកយើងនឹងមួយណាប្រសើរជាងបានក្នុងការនោះព្រះបរមពោធិសត្វថាបុគ្គលណានរជនណាដែលតាំងនៅក្នុងគុណធម៌ទាំង4យ៉ាងណាគុណធម៌ទាំង4យ៉ាងហ្នឹងណាឈ្មោះថាតាំងនៅស្ថិតនៅក្នុងធម៌នៃសេចក្តីស្ងប់ធម៌គុណធម៌ទាំង4យ៉ាងរបស់ស្ដេចទាំង4អង្គហ្នឹងដែលមានណានេះលះបង់នៅកាមគុណលះបង់នៅការខឹងក្រោធលះបង់នៅចំណងទៅនៅក្នុងរសៈតណ្ហាលះបង់នៅសម្បត្តិផ្សេងផ្សេងពីគ្រឿងជាប់ជំពាក់ហ្នឹងមាននៅគុណធម៌ទាំង4យ៉ាងនឹងឯងនេះឈ្មោះថាមាននៅធម៌ស្ងប់ក្នុងចិត្តហើយ អ្នកប្រាជ្ញទាំងឡាយហៅបុគ្គលនោះហៅនរជននោះថាតាំងនៅក្នុងសេចក្តីស្ងប់ក្នុងលោកដូច្នេះព្រះរាជាទាំង4ព្រះអង្គហ្នឹងមានសិលស្មើស្មើគ្នាព្រោះមានគុណធម៌រៀងរៀងខ្លួនទៅអញ្ចឹងធម៌ទាំង4ហ្នឹងអញ្ចឹងសិលរបស់មហាបពិតទាំង4អង្គហ្នឹងគឺមានគុណមានអានុភាពដូចគ្នាទាំងអស់ហ្នឹងអញ្ចឹងទៅរាជាទាំង4អង្គហ្នឹងអូអរគុណណាស់ឯងដោះស្រាយមកត្រូវចិត្តយើងណាត្រូវចិត្តយើងបានប្រគល់នៅអីផ្សេងផ្សេងច្រើនណាមានពេលមួយនោះចឹងដែរញាតិញោមទៅនៅវត្តមួយនោះទៅលោកតាចាស់ចាស់លោកឆ្លោះគ្នាមិនឆ្លោះគ្នាអីទេក៏ជជែកធម៌គ្នាលោកតាមួយនោះថាស្ដាប់ធម៌ក្នុងបន្ទប់ទឹកបាបអត់បានទេហើយលោកតាមួយអង្គទៀតថាអត់ទេស្ដាប់ធម៌នៅបន្ទប់ទឹកក៏បានបន់ដែរមិនបាបទេចឹងទៅជជែកគ្នាមិនដាច់ជែកប្រកាន់រៀងរៀងខ្លួនចឹងរំដឹងណាមានថាត្រូវជាងណាណាត្រូវជាងចឹងទៅអាត្មាកាលនោះលោកនេននោះកំពុងដាំទឹកឲ្យលោកតាដាំទឹកទៅជាស្ដាប់លោកតាជែកគ្នាចឹងទៅលោកហៅលោកនេនលោកនេនមកនេះជួយដោះស្រាយណាលោកនេនមកចឹងទៅមានរឿងអីលោកតាមើលលោកនេនឯងជួយដោះស្រាយមើលណាតើស្ដាប់ធម៌ក្នុងបន្ទប់ទឹកបានឬមិនបានចឹងទៅអាត្មាថាប្រសិនបើយើងគិតថាធម៌នឹងមានតម្លៃណាស់ធម៌នឹងថ្លៃណាស់គួរតែតម្កល់តម្កើងក្នុងទីដែលសមគួរអញ្ចឹងបានបុណ្យច្រើនបានបុណ្យណាស់ពួកយើងឲ្យតម្លៃទៅនៅក្នុងធម៌ហើយបើលោកតាគិតថាអេអត់ទេការតាំងនៅក្នុងសេចក្តីការស្ដាប់ពធនឹងទីណាក៏ស្ដាប់បានទីណាក៏ស្ដាប់បាននឹងគឺជាសេចក្តីជ្រះថ្លារបស់លោកតាអញ្ចឹងគឺដូចគ្នាអត់មានខាងណាខុសខាងណាត្រូវទេល្អទាំងសងខាងចឹងទៅក៏ត្រេកអរពីលោកនេនឯងថាត្រូវណាថាត្រូវយើងពេញចិត្តនឹងបានត្រូវទៅទៅទាំងអស់ទៅទាំងសងខាងអញ្ចឹងទៅលោកតាមកតាមកណាបានឆាប់មួយណាបានបកលឆាប់ឲ្យទៅណាហើយវិធុរៈបណ្ឌិតហ្នឹងដល់ដោះស្រាយទៅថាល្អទាំងអស់ដែលល្អទាំង4អង្គហ្នឹងចឹងទៅក្នុងការនោះប្អិនឲ្យសម្ពុតមួយឈ្មោះទុកោលពស់ដែលជាសម្ពុតទឹកជាសម្ពុតទឹករបស់ប្អិនហ្នឹងបកគលឲ្យទៅព្រះបរមពោធិសត្វបានរង្វាន់ហ្នឹងហើយស្ដេចគ្រុឌនោះឲ្យកម្រងមាសកម្រងផ្កាសុទ្ធមាសឲ្យទៅវិធុរៈបណ្ឌិតដែរបូជាធម៌នៃវរុណនិករាជណាវរុណនិករាជពេញចិត្តដឹងបានអីបូជាឲ្យកែវមณีណាកែវមณีប្រចាំនាគហ្នឹងឲ្យទៅវិធុរៈបណ្ឌិតទៅណាប្រទានទៅវិធុរៈបណ្ឌិតហើយរាជាបាទធនញ្ជ័យហ្នឹងក៏បកគលនៅវត្ថុជាច្រើនផ្សេងផ្សេងដល់ព្រះបរមពោធិសត្វដែរឲ្យទាំងអស់គ្នាហ្នឹងទៅណាហើយក៏ត្រេកអររីករាយណាទៅនៅក្នុងភាសិតរបស់ព្រះបរមពោធិសត្វក្នុងការនោះទៅហើយក៏បែកគ្នាទៅប្អិនក៏ទៅឋានប្អិនវិញទៅគ្រុឌហ្នឹងក៏ទៅឋានគ្រុឌវិញទៅនាគហ្នឹងក៏គេទៅកន្លែងនាគវិញទៅហើយព្រះរាជាហ្នឹងក៏ទៅកាន់ដំណាក់របស់ព្រះអង្គវិញទៅហើយអញ្ចឹងអំពីស្ដេចនាគឈ្មោះវរុណនិករាជហ្នឹងទៅដល់ឋាននាគវិញប្រពន្ធសួរប្រពន្ធជួបទៅសួរអ្នកសនាទៅអត់ឃើញកែវមณีសួរតើព្រះស្វាមីយកកែវមณีទៅណាថាយើងយកបូជាធម៌បាត់ហើយ បូជាធម៌អីថាឲ្យទៅវិធូរបណ្ឌិតដែលជាអ្នកប្រាជ្ញជាអ្នកចេះសម្ដែងនៅពធណាចឹងទៅនាងវិមលាហ្នឹងដែលជាស្ដេចដែលជានាគប្រពន្ធហ្នឹងណាគាត់ថាចង់ស្ដាប់នៅពធរបស់វិធូរបណ្ឌិតហើយបានសួរស្វាមីវិធូរបណ្ឌិតហ្នឹងចេះបណ្ណាទៅអាចសម្ដែងធម៌នោះថានាងឯងមិនចាំបាច់និយាយថ្វីដល់តែស្ដេចនោះទេសំបីតែព្រះរាជាទាំង101នគរនិងមហាជនទាំងឡាយផ្សេងផ្សេងក៏គេតាំងនៅក្នុងឱវាទរបស់វិធូរបណ្ឌិតដែរចង់ទៅនាងនឹងចង់ស្ដាប់ដល់ចង់ស្ដាប់ទៅគាត់ថាបើឲ្យទៅយកព្រះបរមពុទ្ធសាសមកផ្ទាល់ផ្ទាល់តែម្ដងមើលទៅបើយកបានមានតែធ្វើបាយកលមួយហ្នឹងត្រឡប់ទៅក្នុងបន្ទប់របស់ខ្លួនឯងវិញធ្វើឈឺណាធ្វើឈឺទៅហើយព្រះរាជាស្ដេចនាគឈ្មោះវរុណៈហ្នឹងដល់តែអត់ឃើញមហេសីមកគាល់អញ្ចឹងសួរគេថាប្រឈួនហើយឈួនហើយអញ្ចឹងទៅព្រះរាជាហ្នឹងក៏វឹងស្រឡាញ់ប្រពន្ធណោះស្ដេចនាគហ្នឹងវឹងទៅទៅសួរជួបនាងវិមលាហ្នឹងបានពោលថាមនានាងមានសម្បុរលឿងមានសម្បុរលឿងស្គាំងស្គមនាងមានសម្បុរលឿងស្គាំងស្គមមានកម្លាំងតិចពីដើមរូបរបស់នាងណាសម្បុររបស់នាងមិនមែនបែបនេះទេមនានាងវិមលាខ្ញុំសួរហើយនាងចូលប្រាប់តើវេទនាក្នុងសរីរៈរបស់នាងដោយម្ដេចសួរគេសួរសពទុកគ្នាឈឺអីណាពីមុនមកស្អាតមិនមែនសម្បុរលឿងស្គាំងស្គមមានកម្លាំងតិចចឹងទេតើនាងមានទុក្ខវេទនាអីមានវេទនាអីក្នុងសរីរៈក្នុងរាងកាយហ្នឹងនាងចូលប្រាប់យើងមកយើងសួរហើយហើយបាននាងវិមលាហ្នឹងក៏បានពោលថាបបិទ្ធព្រះអង្គជាធំជាងនាគជនណាជាងនាគទាំងឡាយជំនាញរបស់ស្ត្រីទាំងឡាយក្នុងពួកមនុស្សដែលមានកគេហៅថាចំណងប្លែកណាចំណងប្លែកបបិទ្ធព្រះអង្គជាកញ្ចរៈរបស់នាគខ្ញុំម្ចាស់ចង់បាននៅដួងហត្ថតីរបស់វិធូរបណ្ឌិតដែលត្រូវនាំយកមកដោយធម៌ណាថាធម្មតាមនុស្សទាំងឡាយដែលគេមានកហើយតែងតែមានចំណងប្លែកយ៉ាងណាខ្ញុំម្ចាស់ចង់បាននៅបេះដូងរបស់វិធូរបណ្ឌិតចង់បានបេះដូងណាអញ្ចឹងខ្ញុំម្ចាស់ត្រូវការនៅហរតីរបស់វិធូរបណ្ឌិតដែលត្រូវនាំយកមកដោយធម៌អត់អាចទៅចាប់បខំគេបានយកមកដោយធម៌មកចង់បានបេះដូងចង់តាមពិតនាងសំដៅទៅនៅក្នុងធម៌ហ្នឹងហើយបានវិធូរវរុណៈនាគរាជហ្នឹងថាមនានាងវិមលានាងចង់បានដួងហត្ថតីរបស់វិធូរបណ្ឌិតនោះដូចជាបុគ្គលប្រាថ្នានៅព្រះច័ន្ទព្រះអាទិត្យឬក៏ព្រះពាយព្រោះថាការជួបប្រទះនឹងវិធូរបណ្ឌិតគេក៏បីបានដោយក្រនរណានឹងនាំវិធូរបណ្ឌិតមកក្នុងពិភពនាគនេះបាននោះណាយើងនាងចង់បាននៅបេះដូងចង់បាននៅហត្ថតីរបស់វិធូរបណ្ឌិតដូចជាចង់បានព្រះច័ន្ទចង់បានព្រះអាទិត្យចង់បានព្រះពាយអញ្ចឹងព្រោះថាការជួបជាមួយនឹងវិធូរបណ្ឌិតហ្នឹងគេជួបបានដោយក្រណាស់តែនរណាទៅនាំវិធូរបណ្ឌិតមកបាននោះនៅក្នុងភពនាគនេះនឹងបាននាងនឹងថាបើមិនបាននៅបេះដូងរបស់វិធូរបណ្ឌិតទេខ្ញុំម្ចាស់ច្បាស់ជាសោយវិឡាឡាយហើយណាគឺបើមិនបានបេះដូងនឹងមកទេសុខចិត្តស្លាប់ហើយគឺសុខចិត្តស្លាប់ហ្មងនឹងរីងរៃដល់នៅសេចក្តីស្លាប់ពុំខានឡើយអញ្ចឹងសូមព្រះអង្គទៅរកបេះដូងនឹងមក ហើយបែរខ្នងចេញ អត់និយាយរទៀតណា បែរខ្នងចឹងទៅ។ ស្ដេចនាគនឹងក៏តាំងចិត្តណាស្រឡាញ់ប្រពន្ធណា នឹកឃើញថាបណ្ឌិតតែល្អយ៉ាងហ្នឹង ទៅយកបេះដូងសម្រាប់គេ យកបេះដូងមកយ៉ាងម៉េចចឹងទៅ ពិបាកណា មកខាងប្រពន្ធ មកខាងអី ពិបាកចិត្តមែនទែន។ អញ្ចឹងក៏ដើរចេញមកទៅសងោសងាត់តែឯងដោះស្រាយចេញហើយ។ អញ្ចឹងទៅក៏អង្គុយតំងតំោចឹងទៅ ដឹងធ្វើយ៉ាងម៉េច ប៉ះប្រពន្ធចង់បានបេះដូង ហើយទៅយកបេះដូងពីគេមិន សម្រាប់គេយកបេះដូងមិនចឹង ពិបាកចិត្តតែឯងចឹងទៅ មិនដឹងដោះស្រាយចេញយ៉ាងណាទេណា។ ចាំថ្ងៃស្អែក